ទឹកនឹងពុះហើយយើងដាក់អំបិលចូលបន្តិចមកបាទអំបិលហើយនឹងគល់ស្លឹកគ្រៃហើយនឹងស្លឹកក្រូចសើចយើងដាក់អញ្ចឹងមកណាដើម្បីកាត់ឆ្អាបណាបាទហើយបន្ទាប់មកយើងដាក់សាច់ជ្រូកចូលមកសាច់ជ្រូកបងប្អូនចង់ប្រើសាច់3ជាន់ក៏បានសាច់សុទ្ធក៏បានដែរណាហើយយើងស្ងោរវារហូតតតែឆ្អិនអញ្ចឹងទៅបាទហើយទឹកសក់ហ្នឹងយើងលាងទឹកវាស្អាតទៅណាលាងស្អាតហើយយើងហាន់វារាងស្ដើងអញ្ចឹងមកស្ដើងមកណាសងវាដាក់កញ្ឆេងទុកឲ្យវារៀងត្រជាក់សិនទៅណាហើយបាទនេះផ្កាស្ដៅបាទផ្កាស្ដៅហ្នឹងបងប្អូនស្រោះវាសិនណាបាទស្រោះទឹកក្តៅបាទស្រោះវាប្រហែលជា2នាទីអីចឹងទៅដើម្បីឲ្យវាកាត់បន្ថយជាតិល្វីងណាសាច់ជ្រូកបងប្អូនណាសាច់ជ្រូកដែលយើងស្ងោរមុននឹងមាញ់ហ្នឹងបាទយើងហាន់វាចំណិតស្ដើងមកណានេះបងប្អូនប្រើសាច់3ជាន់ក៏បានដែរណាប្រើសាច់3ជាន់ក៏ឆ្ងាញ់ដែរទឹកនេះខ្ញុំប្រើទឹកយើងស្ងោរសាច់ជ្រូកមិញហ្នឹងបាទបងប្អូនប្រើទឹកស្ងោរសាច់ជ្រូកហ្នឹងក៏បានប្រើទឹកក្តៅយើងដាំពុះក៏បានដែរណាបានដូចគ្នាបាទហើយអានេះប្រហុកបាទប្រហុកនេះខ្ញុំអាំងវាបាទអាំងវាហើយចាំយើងយកមកដាក់ដើម្បីឲ្យវាឈ្ងុយបាទហើយយើងកូរជាមួយទឹកក្តៅអញ្ចឹងទៅបន្ទាប់មកយើងចាក់វាក្នុងមកបាទចាក់វាដើម្បីយកទឹកប្រហុកហ្នឹងទៅធ្វើទឹកនេះទឹកជ្រលក់ញោមស្ដៅហ្នឹងណាបាទហើយអានេះទឹកត្រីបងប្អូនណាបាទទឹកត្រីខ្ញុំដាក់3ស្លាបព្រាសិនបាទហើយបន្ទាប់មកខ្ញុំដាក់ទឹកស្ករនេះបើបងប្អូនអត់មានទឹកស្ករទេបងប្អូនប្រើស្ករសក៏បានប្រើស្ករត្នោតក៏បានអត់អីទេណាបានដូចគ្នាបាទហើយអានេះទឹកក្រូចឆ្មាបាទទឹកក្រូចឆ្មាហ្នឹងខ្ញុំដាក់3ស្លាបព្រាសិនបាទហើយបន្ទាប់មកខ្ញុំ
ខ្ញុំដាក់ប៊ីចេងបងប្អូនណានេះប៊ីចេងខ្ញុំដាក់មកចុងសភាហ្នឹងហើយយើងកូរវាទៅណាកូរវាឲ្យវាចូលជាតិគ្នាល្អទៅរួចហើយយើងភ្លក់មើលទៅណាបងប្អូនភ្លក់មើលទៅស្ទើរអីខ្វះអីយើងថែមថយតាមចំណង់ចំណូលចិត្តខ្លួនឯងទៅណាបន្ទាប់មកយើងយកបន្លែទាំងអស់ហ្នឹងបាទបន្លែមានតសក់ហើយនឹងពេញប៉ោះហើយនឹងស្ដៅហ្នឹងបាទយើងយកមកដាក់ចូលទាំងអស់មករួចហើយយើងកូរវាឲ្យវាចូលជាតិគ្នាល្អទៅណាបងប្អូនអូខេតែប៉ុណ្ណឹងឯងបាទតែប៉ុណ្ណឹងឯងរួចរាល់ហើយណាសម្រាប់មុខម្ហូបញោមស្ដៅបាទហើយអរគុណច្រើនសម្រាប់ការទស្សនាបាទចូលចិត្តវីដេអូនេះសូមកុំភ្លេចជួយចុច like ចុច subscribe ចុច share ផងណា